បាទសរុបជម្រាបសួរពុកម៉ែបងប្អូនទាំងអស់នេះថ្ងៃនេះខ្ញុំធ្វើការរីវីយូនៅរថយន្ត Toyota Corolla ឆ្នាំ 94 ដែលជាប្រភេទរថយន្តមូលអត់បុកអត់កាត់តអត់ស្ងោដូរពណ៌ហើយបាទអត់ច្រេះបាទរថយន្តនេះជាប្រភេទរថយន្តពណ៌ស្លែបាទ Toyota Corolla ឆ្នាំ 94 ពណ៌ស្លែបាទនេះគឺផ្លាកលេខពោធិ៍សាត់បាទពោធិ៍សាត់ ចំពោះយ៉ាន់គឺលេងរួចបងៗបាទយ៉ាន់លេងរួចនេះគឺជាផ្នែកខាងក្រៅនៃរថយន្តនេះបាទគឺយ៉ាន់គឺលេងរួចហើយយ៉ាន់ស្ពណ៌ស្អាតហើយចំណែកខាងក្រោយវិញផ្នែកខាងក្រោយគឺលេងជាងហើយដែរបាទនេះគឺជាប្រភេទជាងខ្យងបាទជាងខ្យងអញ្ចឹងយើងបងៗបងប្អូនទិញយកទៅគឺប្រើប្រាស់តែម្ដងចំពោះបងប្អូនដែលកំពុងតែស្វែងរកយន្តកូឡាតូយតាកូឡាពណ៌ស្លែ បាទព័ន្ធនេះស្អាតហើយយកទៅប្រើប្រាស់នៅក្នុងរដូវភ្លៀងបាទជាលក្ខណៈគ្រួសារបងបងអាចអញ្ជើញមកមើលបាននៅទីតាំងផ្ទះប្អូននៅស្ពានអាកាសទឹកថ្លានេះគឺជាផ្នែកខាងក្នុងនៃរថយន្តកូឡាឆ្នាំ 94នេះបាទគឺមានស្រោមពុករួចបាទស្រោមពុកហើយមានស្រោមដៃចង្កូតបាទស្រោមដៃនេះទៀតបាទបាទមានទាំងអស់តាមដងស្រោមដៃកាសលេខ បាទនេះគឺជាផ្នែកខាងក្នុងតាប់ឡូវាគឺស្អាតអត់មានបែកបាក់អីទេបងបងបាទគឺមានបែកបាក់អីទេថាស្អាតមែនតើបាទគឺនៅស្អាតបងបងបាទនេះគឺជាផ្នែកខាងក្នុងចំពោះឯកសារគ្រប់បងបងទិញយកទៅគឺប្រើប្រាស់តែម្ដងបាទបាទរថយន្តនេះគឺស្អាតមែនតើបាទស្អាតមែនតើបាទម្ចាស់មុនគឺគាត់ប្រើថែនេះថែបាទនេះគឺជាផ្នែកខាងក្នុងនៃរថយន្តនេះគឺ clean បាទ clean មែនតើស្អាតស្អាតដល់នេះគឺស្អាតខាងក្នុងឯតាខាងក្នុងស្អាតបាទអញ្ចឹងខ្ញុំបើកផ្នែកខាងមុខខាងក្រោយបងបងបានមើលបាទអញ្ចឹងបងបងដែលកំពុងស្វែងរករថយន្ត Toyota Corolla ឆ្នាំ 94 ពណ៌ស្លែយកប្រភេទរថយន្តស្អាតយកទៅដល់ទៅប្រើប្រាស់តែម្ដងបងបងអាចអញ្ជើញមកមើលផ្ទាល់បានបាទនេះគឺជាផ្នែកខាងក្រោយចំពោះរថយន្តមួយទឹក បាទខ្ញុំសូមរីវីយូតែរថយន្តស្អាតទេចំពោះរថយន្តបុកអីកាត់តអីខ្ញុំសូមមករីវីយូឲ្យទេបាទខ្ញុំមករីវីយូឲ្យទេបាទខ្ញុំរីវីយូតែរថយន្តស្អាតបាទនេះគឺជាផ្នែកខាងក្រោយនៃរថយន្តនេះបាទនេះគឺជាកៅស៊ីនរបស់វាហើយនេះគឺជាភ្លីស៊ីនបាទកៅស៊ីនភ្លីស៊ីននេះបងបងបាទគឺខាងក្រោយនេះគឺនៅស្អាតបាទនៅស្អាតបាទអញ្ចឹងមិនថារថយន្តនេះមិនមែនជាប្រភេទរថយន្តបុកបាទបុកទេ បើសិនជាបុកពីក្រោយមកគឺខាងក្រោយនេះគឺអត់មានអត់នៅភ្លីសៀនចឹងទេបងបងបាទបើសិនជាបុកមកគឺអត់មានភ្លីចឹងទេបាទនេះគឺជាកង់សាគូបើសិនជារថយន្តនេះបាទនេះគឺជាកៅស៊ីនរបស់វាដែរបាទមិនមែនជានេះមិនមែនជាកៅដែលអត់ថ្មីទេបងបងបាទបើកៅអត់ថ្មីវិញគឺយើងមើលទៅដឹងតែម្ដងបាទអញ្ចឹងបងបងដែលមានជំនាញខាងមើលរថយន្តគាត់អាចមកមើលរថយន្តនេះផ្ទាល់បានបាទរថយន្តនេះគឺស្អាតមែនតើបាទនេះគឺជាកប៉ាវវាអីបងនៅទាំងអស់បាទកប៉ា
ើងមើលមកខាងទៀតមកបាទនេះគឺមកខាងទៀតនេះគឺកប៉ៅស៊ីននៅដែរបងបងបាទកប៉ៅស៊ីននៅទាំងអស់បាទអញ្ចឹងផ្នែកខាងក្រៅគឺស្អាតបាទសាច់ដៃប៉ានេះយើងអាចទទួលយកបានសម្រាប់ឡានកូឡា94នេះគឺសាច់ដៃប៉ានេះគឺល្មមអាចទទួលយកបានបាទយើងអាចទទួលយកបានប៉ានេះបាទស្អាតមែនតើបងបងឥឡូវខ្ញុំបើកផ្នែកខាងមុខមើលវិញម្ដងបាទបើកមកផ្នែកខាងមុខវិញម្ដងចាំបងបងដែរកំពុងអស្ចារ្យរថយន្តឆ្នាំ94នេះអាចមកមើលបានតែមកទៀតបាទនេះគឺជាផ្នែកខាងមុខនៃរថយន្តនេះបងបងបាទផ្នែកខាងមុខនៃរថយន្តនេះគឺជាធ្នឹមស៊ីនរបស់វាតែម្ដងបាទធ្នឹមរបស់វាតែម្ដងអានេះអត់មានកាវអត់មានអីទេបងបងអត់មានកាវទេបាទចំពោះកូនបូមវិញគឺនេះគឺជាកញ្ចៅស៊ីនរបស់វាតែម្ដងបាទកូនបូមខាងឆ្វេងកូនបូមខាងឆ្វេងបាទហើយចំណែកនេះគឺជាកូនបូមខាងស្ដាំបាទកូនបូមខាងស្ដាំគឺកញ្ចៅវានៅស៊ីនដែរបងបងនេះខ្ញុំស៊ូមឲ្យមើលចិត្តទេបងបងនេះស៊ូមគឺចិត្តមើលទៅឃើញតែម្ដងកញ្ចៅរបស់វាបាទកញ្ចៅរបស់វាបាទពីពួកម៉ាស៊ីនគឺអត់មានសើមទេបងបងបាទនេះគឺជាម៉ាស៊ីនរបស់វាតែម្ដងប្លុកម៉ាស៊ីនបាទច្បាស់មែនតើបងបងច្បាស់មែនតើបាទអញ្ចឹងបងបងបាញ់មើលបាននេះគឺជាកញ្ចៅស៊ីនបូមខាងស្ដាំហើយនេះគឺជាកញ្ចៅស៊ីនក៏បូមខាងឆ្វេងបាទគឺស្អាតមែនតើបងបងថាស្អាតមែនតើរថយន្តនេះបាទសាច់ដៃគឺស្អាតអត់ដៃមួយជាងមួយដៃមួយជាងបាទសាច់ដៃគឺស្អាតមែនតើចាំបងថាកំពុងស្វែងរកជន
Corolla ឆ្នាំ 94 សម្រាប់យកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារ ដែលជាប្រភេទរថយន្តស្អាតអត់បុកអត់កាត់តអត់ស្ងោរដូរពណ៌មកក្រោយស្អាតបាទចំហៀងអីគឺស្អាតទាំងអស់បងបងបាទអាចមើលបានបងប្អូនអាចមើលបានអញ្ចឹងបងបងដែលមានជំនាញខាងមើលរថយន្តពេលដែលមកមើលរថយន្តនេះផ្ទាល់ប្រកបជាដឹងរថយន្តស្អាតប៉ុណ្ណាបាទឃើញតែវីដេអូបងប្អូនអាចដឹងបានរថយន្តស្អាតបាទនេះគឺបាទវាបងបងបាទគឺអត់មានច្រេះអត់មានពុកអីទេបងបង បាទមានពុកអត់មានច្រៃទេអញ្ចឹងបងបងដែលគាត់ធ្លាប់ប្រើប្រាស់រថយន្តគាត់ឃើញប៉ិនេះគាត់គាត់និយាយពេញចិត្តបាទនេះគឺជាផ្នែកខាងស្ដាំនេះគឺជាកន្លែងខាងក្អីខាងស្ដាំបាទបាទអរគុណចាស់បងបងដែលបានតាមដានវីដេអូនេះបាទអរគុណច្រើនអញ្ចឹងបងបងដែលចាប់អារម្មណ៍អាចណែនាំមកលេខទូរស័ព្ទម្ចាស់រថយន្តផ្ទាល់តែម្ដងដែលបងប្អូនដាក់លេខទូរស័ព្ទម្ចាស់រថយន្តនៅខាងលើនឹងតែម្ដង បាទអរគុណចាស់បងបងអញ្ចឹងបងបងដែលមានចំណាប់អារម្មណ៍អាចខលទៅតាមទៅគាត់ផ្ទាល់បានហើយខ្ញុំសូមជម្រាបជូនបងបងដែលចង់លក់រថយន្តអាចណែនាំបងប្អូនបានបាទចំពោះរថយន្តស្អាតទៅបងអូនជួយលក់បាទជួយថតជួយអីហ្នឹងទៅបើរថយន្តហ្នឹងកាត់តបុកធ្ងន់ធ្ងរឬក៏ច្រេះអីគឺបងអូនអាចជួយលក់ទេសូមអភ័យទោសបាទសូមអភ័យទោសជីវិតបងជួយតែលក់តែរថយន្តស្អាតទេបាទអញ្ចឹងសូមអភ័យទោសចំពោះបងបងដែលមានរថយន្តស្ទើរបាទខ្ញុំអាចជួយលក